អស្ចារ្យណាស់កុមារសាន់វេមានការចងចាំដ៏អស្ចារ្យអាចស្គាល់ឈ្មោះប្រធានាធិបតីប្រទេសអាមេរិកទាំង45រូបនឹងចងចាំនៅប្រវត្តិនីមួយៗរបស់ពួកគាត់មិនខុសពីហុងភិរិនអច្ឆរិយៈកម្ពុជានោះទេប៉ុន្មានថ្ងៃមកនេះក្នុងបណ្ដាញសង្គម Facebook ទាំងមូលបានមានការផ្ទុះកក្រើកជាខ្លាំងចំពោះនិស្សិតខ្មែរមួយរូបឈ្មោះហុងភិរិនដែលទទួលបានអាហារូបករណ៍ទៅសិក្សានៅប្រទេសថៃដោយបានធ្វើឲ្យប្រជាជនកម្ពុជាមានមោទនភាពនិងស្ងោចសរសើរបំផុតចំពោះសមត្ថភាពនៃការចងចាំដ៏អស្ចារ្យនៅលើកញ្ចក់ទូរទស្សន៍ថៃកាលពីពេលថ្មីៗនេះដោយឡែកក្រឡេកមកមើលពីសមត្ថភាពកុមារារូបនេះវិញគឺពិតជាពិសេសខ្លាំងណាស់ដោយប្អូនមានសមត្ថភាពក្នុងការចងចាំបានយ៉ាងល្អដែលអាចស្គាល់ឈ្មោះប្រធានាធិបតីសហរដ្ឋអាមេរិកចំនួន45រូបយ៉ាងច្បាស់ថែមទាំងចងចាំនៅប្រវត្តិរឿងរ៉ាវរបស់ប្រធានាធិបតីនីមួយៗថែមទៀតផងក្នុងនោះដែរគណៈកម្មការទាំង3រូបក្នុងកម្មវិធីតូចខ្លំខ្លាំងរបស់ស្ថានីយ៍ទូរទស្សន៍ PNN បានមានការកោតសរសើរជាខ្លាំងចំពោះសមត្ថភាពដ៏ពិសេសរបស់កុមារារូបនេះដោយប្រើប្រាស់ការចងចាំឆ្លើយត្រូវគ្រប់វិញ្ញាសាមិនខុសឬក៏រអារអួរនៅក្នុងការឆ្លើយបន្តិចសោះឡើយសូមជម្រាបផងដែរថាកុមារាដ៏មានសមត្ថភាពរូបនេះមានឈ្មោះសាន់វេមិនត្រឹមតែមានសមត្ថភាពពិសេសអាចស្គាល់ឈ្មោះនិងប្រវត្តិរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកគ្រប់ជំនាន់នោះទេថែមទាំងអាចប្រើប្រាស់ភាសាអង់គ្លេសបានយ៉ាងល្អទៀតផងកុំឲ្យខាតពេលយូរសូមប្រិយមិត្តរីករាយទស្សនានៅคลิปវីដេអូដោយគ្រាន់តែចុចនៅលើចំណងជើងវីដេអូមួយនេះនឹងមានលីងនៅខាងក្រោមជូនលោកអ្នកទៅកាន់វីដេអូដើម។